អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមុននេះបន្តិចនាយជើមបានមកជួបលោកហេងឡុងនិងមេធាវីហើយក្រោយពីរឿងរ៉ាវរបស់តារាចម្រៀងនាយជើមត្រូវបានដោះស្រាយរួចរាល់ដោយជន់ដៃដល់ត្រូវបានជាប់ឃុំខ្លួនហើយតារាចម្រៀងនាយជើមក៏ចេញពីពេទ្យម្សិលមិញនេះហើយដែរហើយនាយជើមក៏បានបង្ហាញខ្លួនច្រៀងនៅលើឆាកតន្ត្រីកាលពីយប់មិញដោយមានអ្នកគាំទ្រជាច្រើនរំភើបចិត្តយ៉ាងខ្លាំងយ៉ាងណាមិញក្នុងផេករបស់លោកហេងឡុងក៏បានបង្ហោះរូបភាពដែលជួបគ្នាជាមួយនឹងនាយជើមព្រមទាំងមេធាវីដោយលោកនឹងត្រៀមដើម្បីការពារតារាចម្រៀងរូបនេះដោយនៅក្នុងផេករបស់លោកបានសរសេររៀបរាប់ថាសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានផ្ដល់មេធាវីស្ម័គ្រចិត្តជួយនាយជើមរួចរាល់ហើយនាព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2019នេះសូមគោរពថ្លែងអំណរគុណដល់អាជ្ញាធរខេត្តប៉ៃលិនដែលបានផ្ដល់យុត្តិធម៌ជូនជនរងគ្រោះជាពិសេសក្រុមការដឹកនាំដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចានៅពេលនេះនាយជើមបានទៅជួបលោកហេងឡុងហើយដែលពួកគាត់កំពុងតែត្រៀមនឹងបានផ្ដល់ជូនមេធាវីស្ម័គ្រចិនដល់តារាចម្រៀងរូបនេះដើម្បីតទល់ក្តីចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា